بسم الله الرحمن الرحيم. الحمد لله عظيم الإحسان واسع الفضل والجود والامتنان، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدًا عبده ورسوله، صلوات الله وسلامه عليه وعلى آله وصحبه أجمعين. أما بعد، بمو إسلام جتي كروب ربان، السلام عليكم ورحمة الله وبركاته. នៅក្នុងមេរៀនរបស់យើងថ្ងៃនេះដែរគឺលន់សុបបន្តហាឌីសរបស់នប៊ីយើងសល្លឡោះអាលីវ៉ាសាឡាំនៅក្នុងបាបទី23ដែលបានលើកឡើងកាលពីមេរៀនថ្ងៃមុនដែលឈីករ៉ាហ៊ីមហុលឡោះគាត់បានលើកឡើងថានៅក្នុងអ៊ុម៉ាត់របស់នប៊ីមូហាំម៉ាត់សល្លឡោះអាលីវ៉ាសាឡាំមានមួយចំនួនណាដែលធ្លាក់ទៅក្នុងប្រការជ្រិកហើយនៅក្នុងថ្ងៃនេះដែរគឺលន់សុំលើកយកនៅហាឌីសដែលឈីករ៉ាហ៊ីមហុលឡោះបានលើកយកមកដើម្បីបញ្ជាក់ថារ៉ាស៊ូលឡោះសល្លឡោះអាលីសាឡាំពិតជាបានប្រាប់ពិតប្រាកដមែនហើយវានឹងកើតឡើងដោយអ្វីដែលរ៉ាស៊ូលឡោះសល្លឡោះអាលីសាឡាំបានប្រាប់បានប្រាប់មកណាថាអ៊ុម្មាត់របស់គាត់មួយចំនួននឹងធ្វើតាមនឹងគោរពតាមអលយេហ៊ូឌីពួកយេហ៊ូដហើយនឹងអនស្រានីណាអញ្ចឹងនៅក្នុងបេរីនរបស់យើងថ្ងៃនេះគឺមកដល់ហាឌីសعن أبي سعيد الخدري رضي الله عنه أن رسول الله صلى الله عليه وسلم قال لتتبعن سنن من كان قبلكم حذو القدة بالقدة حتى لو دخلوا جحر ضب لدخلتموه قالوا يا رسول الله اليهود والنصارى قال فمن أخرجاه جنو خنو حديث نيك من جئتها នប៊ីសល្លឡោះអាលីវ៉ាសាឡាំបានមានប្រសាសន៍ថាអំពីអប៊ីសាអ៊ីដអ៊ុលខុដ្រីរ៉ាឌីអល់ឡោះអានហ៊ូពិតប្រាកដរ៉ាស៊ូលឡោះសល្លឡោះអាលីវ៉ាសាឡាំបានមានប្រសាសន៍ថាលតតតបិអ៊ុនសានណាមាន់កានកាប់ឡាគុំនប៊ីថានអ៊ុម៉ាត់របស់គាត់នោះពួកអ្នកនឹងដើរតាមមាគារបស់អ្នកចំនួនមុនអ្នកចំនួនមុនមានន័យថាអ៊ីលយេហ៊ូដហើយនិងណាសរ៉ានីហាឌវលកុដតិបិលកុហ្សាចឹងម៉ាក់ណាអ៊ុលកុហ្សានៅក្នុងហាឌីសនេះគឺមានន័យថាពួកអ្នកនឹងដើរតាមមាគារបស់ពួកអ៊ីលយេហ៊ូដហើយនិងណាសរ៉ានីសូម្បីតែការយកតម្រាប់តាមនោះការអនុវត្តតាមទាំងទង្វើទាំងអតិកតមួយចំនួននឹងសូម្បីមានការលំបាកយ៉ាងណាក៏ដោយក៏ពួកអ្នកធ្វើតាមដែរនៅពីថាមានអ៊ុម៉ាត់របស់គាត់នឹងធ្វើតាមណានេះគឺហាឌីសដែលបញ្ជាក់ថាអញ្ចឹងប្រៀបទៅធ្វើតាមធ្វើឲ្យធ្វើដូចពួកយេហូឌីដូចដល់កម្រិតមួយដែលនប៊ីប្រៀបធៀបថាអលកុហ្សាបិលកុហ្សាដូចកន្ទុយក្របព្រួយមានន័យថានៅក្នុងកន្ទុយក្របព្រួយហ្នឹងគឺមានរោមមានស្លាបដែលនៅកន្ទុយក្របព្រួយដែលគេបាច់ហ្នឹងយើងឃើញហ៎មានន័យថាបើយកក្របព្រួយមកដាក់នៅទន្ទឹមគ្នាគឺយើងអាចដាក់បែងចែកបែរថាក្របមួយណាដែរមានន័យថាវាដូចគ្នាយ៉ាអញ្ចឹងនប៊ីថាអ៊ុម៉ាត់របស់គាត់ហ្នឹងនឹងធ្វើតាមក្បួនខ្នាតរបស់យេហូឌីណាដូចក្របព្រួយយ៉ាដូចកន្ទុយក្របព្រួយយ៉ាដែលដូចគ្នាសុទ្ធមើលมันអាចបែងចែកបាននប៊ីប្រៀបធៀបដល់កម្រិតណាចឹងនប៊ីបានបញ្ជាក់ទៀតថាហត្តាឡៅដខលូយុហ្របបិនលដខលតមូសំបីតែពួកយេហូឌីចូលទៅក្នុងរុនសដបណាក៏ពួកអ្នកចូលតាមដែរអូណានប៊ីបានបញ្ជាក់ថាអញ្ចឹងនប៊ីលើកយកឧទាហរណ៍ក្នុងចំណោមរុនសដជាច្រើនគឺយកសត្វដបមកសត្វដបនេះយើងដឹងហើយនៅក្នុង
ភាសាអារ៉ាប់គឺជាសត្វមួយដែលរស់នៅលើវាលខ្សាច់ក្តៅហើយរន្ធរបស់វាគឺមានការលំបាកបើអ្នកជីកចង់ចាប់សត្វដប់ហ្នឹងសត្វហ្នឹងសត្វជើង4ដូចតកួតប៉ុន្តែវាទូចហើយប្រហែលជាប៉ុណ្្នឹងក៏ដៃហ្នឹងគឺរូបវាចម្លែកប៉ុន្តែជើង4បើយើងប្រៀបធៀបបើវាដូចសត្វដែលតែតកួតឬក៏ប្រគួយប៉ុន្តែធំរៀងវាចម្លែកតែទុយវាដូចក្រពើអញ្ចឹងអញ្ចឹងនបីលើកយកឧទាហរណ៍រត់រុនរបស់សត្វដប់នេះគឺជាសត្វមួយដែលរុនរបស់វាហ្នឹងវាលំបាកបើសិនជាអ្នកចង់ជីករុនសត្វដប់នោះគឺលំបាកនៅក្នុងការជីកដោយសារវាមានការបត់បែនហើយជ្រៅហើយកងិចកងុកណាមានន័យថាលំបាកមែនទេសត្វរុនរបស់សត្វដប់នេះយ៉ាខណៈដែលរុនសត្វផ្សេងផ្សេងគឺមានដូចគ្នាប៉ុន្តែអាចថាងាយស្រួលជាងសត្វដប់ប៉ុន្តែសត្វដប់នេះគឺជាសត្វមួយដែលពពួកអារ៉ាប់គាត់ស្គាល់ហើយថាសត្វដប់ដែលរស់នៅលើវាលខ្សាច់ហ្នឹងរន្ធរបស់វាមានការលំបាកយ៉ាងណាអញ្ចឹងណាប៊ីក៏លើកយកឧទាហរណ៍នេះថាអ៊ូម៉ាត់របស់គាត់នេះសូម្បីតែធ្វើតាមពួកយេហូឌីណាមានការលំបាកនៅក្នុងការយកតម្រាប់តាមយ៉ាងណាក៏ដោយក៏នៅតែមានក្នុងចំណោមឧម៉ាត់របស់គាត់ហ្នឹងធ្វើតាមក្បួនខ្នាតរបស់ពួកអលយេហូឌីនិងសំណាសរនេះដែរអញ្ចឹងសាហបាត់ដល់ទីនោះសួរថាកោលូយ៉ារ៉ាស៊ូលឡោះតើឧម្មាត់របស់ណាប៊ីធ្វើតាមពួកណាកោលូយ៉ារ៉ាស៊ូលឡោះអលយេហូឌីវ៉ានាសារ៉ាធ្វើតាមយេហូឌីនិងណាសរនេះមែនទេយ៉ារ៉ាស៊ូលឡោះណាប៊ីថាហ្វាម៉ាន់មានណាទៀតណាអញ្ចឹងហាឌីសនេះបញ្ជាក់ថាយេហូឌីនឹងហើយណាសរនេះនឹងហើយដែលពួកអ្នកនឹងធ្វើតាមពួកគេណាអញ្ចឹងហាឌីសនេះបងប្អូនអ៊ុមុលអ៊ីស្លាមគឺជាហាឌីសដែលបញ្ជាក់ថាណាប៊ីសល្លឡោះអាឡៃហ៊ីសឡាមបានប្រាប់ថានៅក្នុងចំណោមអ៊ុម៉ាត់របស់គាត់នឹងគឺមានអ្នកដែលធ្វើតាមក្បួនខ្នាតរបស់ពួកយេហូឌីទាំងការនិយាយស្ដីទាំងការស្លៀកពាក់ទាំងការគោរពប្រតិបត្តិមួយចំនួនក៏យកតាមក្បួនខ្នាតរបស់យេហូឌីដែរអញ្ចឹងហើយបានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីសឡាមប្រាប់មកដើម្បីឲ្យយើងនឹងត្រៀមលក្ខណៈដើម្បីឲ្យយើងជៀសវាងថាធ្វើយ៉ាងម៉េចកុំឲ្យយើងធ្វើតាមពួកយេហូឌីនៅណាសរនេះអញ្ចឹងហាឌីសនេះគឺចង់បញ្ជាក់ថានៅក្នុងចំណោមអ៊ុម៉ាត់របស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីសឡាមនឹងគឺវាមានអ្នកដែលធ្វើតាមអលយេហូឌនិងណាសរនេះធ្វើនោះធ្វើសុទ្ធតែម្ដងធ្វើដូចតែម្ដងណាបើប្រៀបធៀបជាមួយនឹងផ្លែព្រួយវិញគឺដូចគ្នាក្របព្រួយដែលលើកយកឧទាហរណ៍មិញហ្នឹងហើយបើថាការអនុវត្តតាមនោះមានការលំបាកណាយ៉ាងណាក៏ដោយចង់ស្អាតចង់ដូចគេចង់ធ្វើដូចគេមានន័យថាការធ្វើនោះធ្វើអនុវត្តតាមមានការលំបាកយ៉ាងណានៅពីថាពួកអ្នកនឹងធ្វើតាមយ៉ាងអញ្ចឹងគឺហើយនេះបញ្ជាក់ឲ្យច្បាស់ថានៅក្នុងចំណោមរបស់អ៊ុម៉ាត់ហ្នឹងនឹងធ្វើតាមក្បួនខ្នាតតារីកោះណាមាគារបស់ពួកយេហូឌីនៅក្នុងការប្រតិបត្តិក៏ដូចជាគូជំនឿក៏ដូចជាការយកតម្រាប់តាមផ្សេងផ្សេងយ៉ាអញ្ចឹងនេះគឺជាហាឌីសរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលបានប្រាប់តាំងពី1400ឆ្នាំជាងមកម្លេះថាអ៊ុម៉ាត់របស់គាត់នឹងធ្វើតាមនឹងយកក្បួនខ្នាតតាមពួកយេហូឌីនិងណាសរ៉ានីអញ្ចឹងនេះគឺជាអាឡាម៉ាត់ដែលច្បាស់លាស់ថាណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺជាណាប៊ីអ្វីដែលគាត់និយាយគឺនឹងវានឹងកើតឡើងដោយដែលអ្វីដែលណាប៊ីបានប្រាប់មកអញ្ចឹងយើងមើលកលេចទៅមើលបច្ចុប្បន្នសប្តាហ៍គឺយើងបានឃើញហើយអំពីអ៊ូម៉ាត់របស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមួយចំនួនហ្នឹងគឺមានអ្នកធ្វើតាមក្បួនខ្នាតរបស់ពួកយេហូឌីនិងណាសរ៉ានីទាំងការគោរពប្រតិបត្តិណាទាំងការធ្វើគោរពប្រតិបត្តិឬក៏ប្រពៃណីមួយចំនួនអញ្ចឹងវាចូលទៅក្នុងហាឌីសដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានប្រាប់ទុកមកជាមុនដើម្បីឲ្យយើងទាំងអស់គ្នាការពារនិងជៀសវាងបើមិនដូច្នោះទេយើងនឹងធ្លាក់ទៅក្នុងប្រការដូច្នោះហើយអញ្ចឹងនៅពីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមប្រាប់នេះដើម្បីឲ្យយើងទាំងអស់គ្នាកុំធ្វើឲ្យដូចជាមួយនឹងពួកយេហូឌីហើយកុំធ្វើតាមពួកយេហូឌី
نبي لا تشبه باليهود ولا بالنصارى هاي نبي تها من تشبه بقوم فهو منهم أنا هاي تو برضو جمعي نكرمنا نأنو نستط نو جمعي نكرمنا يا يعني كي جي حديث نو خنون ميري نو بحي ني دا شيخ لك يوك دمبي جي بحث تان تا នៅក្នុងចំណោមឧម៉ាត់របស់នប៊ីយើងសាឡឡោះអាឡៃស្លាមនឹងមានអ្នកដែលគោរពធ្វើអំពើឈរិកគោរពម្ចាស់ផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាយ៉ាហើយ شيخ បានលើកយកនៅអាយ៉ាត់ចំនួន3នៅក្នុងបែបនេះដូចជាអាយ៉ាត់ដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានមានបន្ទូលថាអាឡាំតារ៉ៃលលឌីណូទូនស៊ីបាមីនលគីតាបយូមីនូនបិលជីបទីវតាហ៊ូតណូអញ្ចឹងអាយ៉ាត់នេះគឺជាផុសតាមបន្ថែមលើថាអ៊ុម៉ាត់របស់គាត់នឹងធ្វើតាមពួកយេហូឌីនៅស្រដីនេះគឺដោយសារពួកយេហូឌីគឺជាពួកដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានផ្ដល់គម្ពីរតារ៉ាតគីតាបឲ្យគេហើយផ្ដល់ចំណេះដឹងឲ្យពួកគេប៉ុន្តែទន្ទឹមនឹងនោះក៏ពួកគេនៅតែជំនឿជាមួយនឹងវសិហិតចំពើសៃតានហើយបាននិយាយថាហៅឡៃអះដាមីនលឌីនអាមនុសាប៊ីឡាណាពួកគេនិយាយថាពួកគេគឺជាអ្នកដែលស្ថិតនៅលើមាគាដែលត្រឹមត្រូវជាងអ្នកដែលអ៊ីស្លាមជាងអ្នកដែលមុមិនណាអញ្ចឹងពួកយេហូវ៉ានេះគឺជាពួកដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានរៀបរាប់អំពីសិផាតរបស់ពួកគេគឺជាសិផាតដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាខឹងសម្បាជាទីបំផុតនៅក្នុងអាយ៉ាត់មួយទៀតឈេបានបញ្ជាក់ថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាដាក់បដាសាទៅចំពោះពួកគេវ៉ាហ្គាឌីបអាឡៃហ៊ីوجعل منهم القردة والخنازير هاي الله سبحانه وتعالى بان ធ្វើឲ្យពួកគេមួយចំនួននោះคล้ายទៅជាសត្វស្វាហើយនិងសត្វជ្រូកណាហើយនៅក្នុងអាយ៉ាត់នេះគឺ الله سبحانه وتعالى បានបញ្ជាក់ថានៅក្នុងចំណោមពួកយេហូឌីនោះគឺពួកគេ وعبد الطاغوت ហើយពួកគេគោរពអ៊ីបាដាតទៅចំពោះអត់តាហូតអ្នកអ្វីដែលគេគោរពផ្សេងអំពី الله سبحانه وتعالىទាំងអស់នោះគេហៅថាអត់តោហូតយ៉ាអញ្ចឹងបែបទី23របស់យើងនៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺលន់សូមស្លេះតែប៉ុណ្្នេះសិនយើងនឹងបន្តនៅមានហាឌីសមួយទៀតដែលយើងនឹងបន្តនៅមេរៀនថ្ងៃក្រោយអ៊ីនសាអល់ឡោះលន់សូមបញ្ចប់តែប៉ុណ្្នេះសិនហាដាវ៉ាប៊ីលឡាហ៍ទូហ្វីកវលហ៊ីដាយាវ៉ាសសាឡាមូអាឡៃគុំវរ៉ហ្មាតុលឡាហ៊ីវបារកាតុហ៍